មិញខ្ញុំបានទទួលព័ត៌មានពីកន្លែងខ្លះ ការ៉ាស់ខ្លះនៅបាត់ដំបង ថាតឡើងដល់ 4000 6000 ជាងក្នុងមួយលីត្រអីទៅហើយ។ សូមឲ្យធ្វើម៉េចគ្រប់គ្រង ហើយសូមអំពាវនាវឲ្យអ្នកម្ចាស់ការ៉ាស់សាំងទាំងអស់ សូមធ្វើម៉េចកុំឆ្លៀតឱកាសតឡើងហួសហេតុ ព្រោះវាប៉ះពាល់ទៅដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរបស់យើង។ ហើយសូមឲ្យក្រសួងពាណិជ្ជកម្ម អាជ្ញាធរពាក់ព័ន្ធ ក្រសួងពាក់ព័ន្ធតាមមើលទៅលើកិច្ចការគេនេះ ព្រោះដៃម្ខាងរឿងការលក់ដូររបស់អាជីវករ រឿងបញ្ហាស្តុកនាំចូល តែស្តុកខ្វះតម្លៃឡើង អញ្ចឹងការរៀបចំឲ្យច្បាស់។ ប៉ុន្តែមួយទៀត វាមិនមែនរឿងបញ្ហាស្តុក វារឿងការឆ្លៀតឱកាស សុំទប់ឲ្យបាន ព្រោះវាពាក់ព័ន្ធទៅដល់ប្រជាពលរដ្ឋរបស់យើងអ្នកប្រើប្រាស់។ អញ្ចឹងសូមឲ្យបងប្អូន បាទ អាជីវករដែលប្រកបរបរនេះ សូមចូលរួម បាទ ធ្វើយ៉ាងណាសហការនិងអនុវត្តជាមួយនឹងស្ថាប័នរបស់យើង ដើម្បីរួមគ្នាដោះស្រាយបញ្ហាចំពោះមុខ។ បាទ អញ្ចឹងគឺកិច្ចការងារបញ្ហា 3 នេះ ដែលខ្ញុំសូមលើកបន្ថែម បាទ បន្ថែមទៅលើ